យើងជាពុបហេតុទេណាយើងជួយមើលឡើងទៅទឹកណានេះយើងបញ្ចប់សិល5សម្រាប់យើងបញ្ចប់អង្គប៉ុន្តែមិនតាន់បកប្រែទេលើខ្ញុំណាកត់ពាក្យឲ្យតិចហើយយើងចូលប្រែសភៅបញ្ចប់ហ្មង persistently បែបម៉េចទៀត Finish reading any question not any question that is relevant right now at least you get some understanding about meditation distract the class okay so until we go through that about meditation you may ask because you were not here when we were learning about the right concentration we spent 3 days to finish that class were the longest among the other factors of the noble eightfold path very hard yeah very hard and very deep and very what we call the ultimate reality because we study about mind so it is very vast subject to discuss not just a few classes can finish but I was asking the venerable about for example one-pointedness yeah what did he answer ask him he already learned one-pointedness yeah. one-pointedness of the mind He gave a good answer yeah that it is to think about one mental object yeah concentrate firmly on one particular object trong សប្តាហ៍ អង្គមករាកណាបានសួរគេទៅរឿងយើងសូរាយើងមានចេតនាណាមាននៅក្នុងអង្គរបស់សូរាណាប៉ុន្តែនៅក្នុងវិកាលមានអង្គ3ក្នុងនឹងអត់មានចេតនាទេឲ្យតែលេបលងពងកទោះបីមានចេតនាក៏ដោយមិនមានចេតនាក៏ដោយអង្គនៃសិក្ខាបទហ្នឹងគឺតាក់ទងនឹងថ្ងៃដែលជ្រេហួសទៅអញ្ចឹងគេគិតរឿងថ្ងៃជ្រេទៅពីព្រោះនេះជាវិន័យកិច្ចវិន័យអត់និយាយវិចេតនាកណាតែយើងហួសរំលងពេលវេលាទៅថ្ងៃជ្រេទៅយើងទោះបីយើងដេកលក់ក៏ដោយពីណាចាប់ញាត់បាយធ្លាក់ទៅលេបរំលងពងកទៅកណាវាដាច់អង្គនៃសិក្ខាបទហ្នឹងសូរាយើងមាន intention តាមានអង្គហ្នឹងផ្សេងយើងនិយាយចាប់ពីវិកាលណាទី1 persistently ណាស្មើនឹងពាក្យ continuously តែថាតែមិនទេដោយឥតឈប់ឈរឬក៏បន្តជាបន្តបន្ទាប់ណា lesson ណា to weaken ធ្វើឲ្យខ្សោយធ្វើឲ្យស្រាលទៅធ្វើឲ្យតិចទៅ lesson នេះណា trade but this a bit trade is the I can include your understanding yeah it is hard to explain I understand that it's like if you ask me to explain salt or pepper what it tastes like it is hard to explain yeah like trade is like a feature like an aspect of the character you know yeah. For example to be generous would be a trait to be a trait yeah to be a trait but also you could say any aspect of the character to be generous or to be a miser which means to not want to give a lot to be intelligent is a trait to be stupid is it similar to the word temperament it is different because the temperament yes I would say the temperament is all the traits put together to produce a temperament but the trait is literally to understand the word trait well you go back to the French language trait is trait it comes from the French trait it means line straight line like a small straight line so this is the meaning it's just like a small aspect of the character you know like a feature line so you can say someone is a trait are generous intelligent well-intentioned so now beautiful is not a trait because you cannot cultivate it or so is it belong to moral aspect yes
Yeah, yeah, kind of personality which I translate here. លក្ខណៈណាគាត់និយាយទៅស្តៀងបុគ្គលិកលក្ខណៈ trait ដូចចំណានិយាយមិញថាស្តៀងពាក្យនឹងសន្តានណាអាការសន្សំរបស់យើងមកអញ្ចឹងទៅវាជាប់ជាគេហៅជានិស្ស័យរបស់យើងដូចស្អីគេទានវិញ្ញាតកាយវិញ្ញាតិវិជ័យវិញ្ញាតិអាទលាប់យើងមកយើងសំមកវាធ្លាប់អូខេ The words that you teach to the general, I'm sure a lot of people in America don't know them. Because we have in the book, that is why. Yeah, yeah. It's very good level of vocabulary. Yeah, because this book was written by a Sri Lankan scholar monk who taught in London in the 1970s. If you read at the behind about his background, yeah, 1970 he taught in London. So it should be an old style English. But 1970 is not so long ago, it's almost 50 years now. Yeah, but before I was born. But before everybody here was born. But for example, the word apex. Apex. Yeah. What do you mean here? Apex. Yeah. Yeah, it's like. No, I know what it is. I just don't want to spoil them. They will find out, but it's not a word that you would hear every day. You know. Yeah. Someone very educated will say that word, or if you read the New York Times, you may see that word. But in the street, day to day, no. Yeah. Ancient style because it is mentioned in the book. Yeah, so I just write for them to let them look. Yeah. Okay. Now let's go to the book because today is the weekend day. Yeah. Last day of our class. It was blurred. Vâng, đây thì đấy. Blur thế đó. Due to the weather. Okay now, yeah. Okay, now okay. Vì mơ còn lên ấy nha. Affect អាកាសធាតុហ្នឹងថាភ្លៀងណាតោះ Okay, let's go to the book. On page 29 ណា the fifth precept តោះទំព័រ29យើងបកប្រែទាំងអស់គ្នា The fifth precept is of the utmost importance, as when this precept is not kept, it becomes easier to break the others. The habit of taking drugs or alcoholic drinks weakens the moral fiber of a man, whereby society at large suffers, just as the repetition of good actions develops a wholesome character. So the repetition of indulgence in poisons is a social evil. Now, the fifth precept, សិល 5 សិលទី 5 នេះ ឬក៏សិក្ខាបទទី 5 នេះ is of utmost important គឺមានសារៈសំខាន់យ៉ាងក្រៃលែងណា utmost greatest utmost ហ្នឹងយ៉ាងក្រៃលែងណា as when this precept is not kept ដោយសារតែ as ហ្នឹងឬក៏ពីព្រោះតែនៅពេលដែលសិលឬក៏សិក្ខាបទទី 5 នេះដាច់ហើយ is not kept មិនបានរក្សាឲ្យល្អទេបើសិនជាវាអត់បានសមាទានដោយប្រពៃទេណា it becomes easier to break the other វានឹងធ្វើឲ្យងាយក្នុងការដាច់នៅសិក្ខាបទដតីទាំងដតីទៀតហាបទទាំង 4 ផ្សេងទៀតទេណាតែដាច់អាទី 5 ហ្នឹងហើយអា 4 ទៅហើយទី 5 ហ្នឹងគេគ្រឿងសវឹងគ្រឿងញៀនកាលណាវង្វេងស្មារតីហើយអា 4 ទៀតក៏ងាយប្រព្រឹត្តដែរលួចអាប្លន់អាលោភអាផោអាភូតមកទាំងអស់ The habit of taking drugs or alcoholic drinks ណាទម្លាប់នៃការប្រើប្រាស់គ្រឿងញៀននិងគ្រឿងសវឹងនេះ weaken the moral fiber of a man គឺវាធ្វើឲ្យខ្សោយនៅគេទៀត moral fiber មិនគេសន្តានក្របពូជល្អរបស់មនុស្សយើងគ្រប់គ្នាសិតតែមានសន្តានចិត្តល្អពីកំណើតវាមានបុណ្យហើយបានមកកើតជាមនុស្សនេះវាសិតតែមានបុណ្យមានក្របពូជល្អកណាអញ្ចឹងនៅពេលដែលយើងប្រើប្រាស់គ្រឿងសវឹងគ្រឿងញៀនទៅខួរក្បាលរបស់យើងក៏វាចុះខ្សោយ
បាត់បង់ការចងចាំច្រើនងាយផ្លិចងាយវង្វេងស្មារតីអញ្ចឹងទៅណាយើងប្រើប្រាស់គ្រឿងដែលវាធ្វើឲ្យកឡក់គួរក្បាលណាអញ្ចឹងទៅទម្លាប់នៃការប្រើប្រាស់គ្រឿងសង្វឹងនិងគ្រឿងញៀនហ្នឹងវាធ្វើឲ្យចុកខ្សោយឬក៏ធ្វើឲ្យសន្តានល្អឬក្របពូជល្អក្នុងចិត្តមនុស្សហ្នឹងចុះខ្សោយ whereby society at large suffer ដែលជាហេតុធ្វើឲ្យសង្គមហ្នឹងទទួលរងនៅបញ្ហាណាឬក៏ទទួលគ្រោះថ្នាក់ប៉ះពាល់ណា suffer ហ្នឹងណា just as the repetition of good action ដូចគ្នានឹង repetition ទម្លាប់ឬក៏ការធ្វើម្ដងហើយម្ដងទៀតហ្នឹងណាយើងកត់ឲ្យពាក្យ repeat ទៅទៀតណា repetition do again and again ណាដោយដែលទម្លាប់នៃការធ្វើអំពើល្អអញ្ចឹង develop a wholesome character វាក៏បណ្ដុះឬក៏បង្កើននៅអីគេទៀត character ចរិតនៃបុណ្យកុសលណាទម្លាប់ល្អកាលណាយើងទម្លាប់ធ្វើអំពើល្អច្រើនវាសន្សំទៅជាឧបនិស្ស័យនៃសេចក្តីល្អណា wholesome character so the repetition of indulgence in poison is a social evil so ណាដូចគ្នាទម្លាប់នៃការណាសប្បាយរីករាយនៅក្នុងអ្វីដែលជាគ្រឿងពុលគ្រឿងពឹសហ្នឹងហើយក៏គឺជាអីគេទៀតបាបកម្មនៃសង្គមណា social evil គឺជាអំពើអាក្រក់គឺវាមានផលប៉ះពាល់ដល់សង្គមយើងណាដូចគ្នាកាលណាយើងទម្លាប់ធ្វើល្អច្រើននិស្ស័យនៃអំពើល្អហ្នឹងវាចេះតែរីកចម្រើនទំហំទៅដល់យើងទម្លាប់ធ្វើអំពើអាក្រក់ដោយការដាច់សិលនៃការផឹកស្រាប្រើប្រាស់គ្រឿងសង្វឹងធ្វើយូរៗទៅខ្លាយទៅជាទម្លាប់សង្គមយើងក៏ទៅជាអញ្ចឹងណា not one of the precepts can be broken persistently without causing social as well as mental harm not one of the precept ណាមិនមែនត្រឹមតែសិលមួយនៅក្នុងសិក្ខាបទមួយនៅក្នុងសិក្ខាបទទាំង5ហ្នឹងទេដែលដាច់ជាបន្តបន្ទាប់ហ្នឹងមិនមានការណាប៉ះពាល់ដល់សង្គមសិលណាមួយសិក្ខាបទណាមួយដែលដាច់ហ្នឹងសិតតែមានផលប៉ះពាល់ដល់សង្គមយើងដូចយើងដាច់បាណាមួយអញ្ចឹងស្មានតាប៉ះពាល់តែខ្លួនយើងយើងទៅបៀតបៀនអ្នកដទៃទៅសម្លាប់សត្វទៅអីចឹងទៅណា as well as mental harm ផងដែរវាក៏ប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងណា mental harm ណាប៉ះពាល់ផ្លូវចិត្ត nor should the devotee rest satisfied with the observance of only these 5 precepts ឬក៏ណា devotee ឯគេ devotee ណាពុទ្ធបរិស័ទយ៉ាងហ្នឹងណាបាសកបាសិកាហ្នឹង rest satisfied គឺមានសេចក្តីពេញចិត្តជាមួយនឹងការរក្សាត្រឹមតែសិល5នោះទេណានិយាយថាពុទ្ធបរិស័ទទាំងអស់ហ្នឹងបន្ទាប់ពីសិល5ប៉ុណ្ណឹងហើយក៏គាត់មិននៅត្រឹមប៉ុណ្ណឹងដែរណានៅពេលដែលយើងបដិបត្តិធម៌យូរៗទៅយើងនឹងកាន់តែឡើងទៅតាម upgrade ទៅតាមនឹងពុទ្ធសទ្ធារបស់យើងកើនយើងជាក់ច្បាស់នៅសេចក្តីទុកក្នុងជីវិតទៅយើងចេះតែប្រឹងបដិបត្តិបន្ថែមទៀតរហូតដល់ណា from time to time ពីពេលមួយទៅពេលមួយ especially on full moon days and new moon days he should also observe the 8 precepts or 10 precepts thereby taking another step forward on the path ណាពីពេលមួយទៅពេលមួយ especially ជាពិសេសគឺរាល់ថ្ងៃពេញបូរមីណាថ្ងៃ15កើតហ្នឹងណា full moon ណាមែនទេគេអត់ចាំបាច់ដាក់15ហើយដាក់ full moon ព្រោះថ្ងៃដែលប្រច័នពេញវងគឺថ្ងៃ15កើតណា and new moon day ណាអាហ្នឹងដើមគេខ្នើតណា new moon day ណា he should observe ណាបុគ្គលគួរតែរក្សានៅសិល8 8 precept or 10 precept ឬក៏សិល10 thereby taking another step forward the path ដោយធ្វើអញ្ចឹងហើយណាវាជាការបោះជំហានទៅមុខទៀតនៅលើគេអរិយមគ្គណាផាតនោះសំដៅលើអរិយមគ្គឯងមាគាដែលល្អណាthereby អញ្ចឹងប្រហែលតែពេលនោះក៏បានណា taking another step គឺជាការ
ឈានជំហានទៅមុខទៀតនៅលើបដិបទាអន្តផាតហ្នឹងគឺតើតើ noble eightfold path ហ្នឹងណាអូខេ It is essential to practice meditation called bhavana mental culture which leads to a fixed or tranquil state of mind វាសំខាន់ខ្លាំងណាស់ដែលយើងត្រូវតែបដិបត្តិឬក៏ចម្រើននៅសមាធិដែលភាសាពុទ្ធសាសនាហៅថាភាវនាណាការចម្រើនភាវនា mental culture គឺវប្បធម៌ការបណ្ដុះនៅផ្លូវចិត្តណាអភិវឌ្ឍផ្លូវចិត្ត which leads to ណាដែលនាំទៅរក fixed state of mind ឬក៏ tranquil state of mind នាំឲ្យចិត្តហ្នឹងអីគេ fix ហ្នឹងគេមានលំនឹងណាមានលំនឹងឬក៏ស្ងប់ tranquil state of mind ធ្វើឲ្យចិត្តហ្នឹងស្ងប់សមថៈណាពាក្យសមាធិហ្នឹង The undisciplined mind is in the habit of wandering hither and thither. Then it cannot be kept under control. It may follow any harmful idea, thought, or imagination. The undisciplined mind ចិត្តដែលមិនបានអប់រំណាចិត្តដែលមិនបានអប់រំមិនបានវឹកហាត់មិនបានបង្វឹក undisciplined discipline ហ្នឹងគឺវិន័យដល់ undisciplined ចិត្តដែលគ្មានវិន័យចិត្តដែលមិនបានអប់រំណា is in the habit of wandering តាមទម្លាប់របស់វាគឺវាត្រូវតែត្រាច់ចរអញ្ចឹងវាលហេរហោតរវើរវាយហោះហើរគ្រប់ទីកន្លែងអត់នៅស្ងៀមស្វាទេណា wandering ហ្នឹងគឺ hither and thither here and there ពីមួយកន្លែងមួយទៅកន្លែងមួយណាចិត្តដែលមិនបានអប់រំតាមទម្លាប់របស់វាគឺវាត្រាច់ចរឆ្វេងឆ្វាចគ្រប់ទីកន្លែងណាកន្លែងនេះកន្លែងនោះទៅនេះទៅនោះឆ្វេងឆ្វាចអញ្ចឹងទៅ hither and thither ណា then it cannot be kept under control អញ្ចឹងយើងមិនអាចរក្សាចិត្តរបស់យើងហ្នឹងនៅក្រោមការអីគេគ្រប់គ្រងរបស់យើងបានទេ it may follow any harmful idea នឹងកាលវាអាចថាចិត្តរបស់យើងហ្នឹងវាត្រាច់ចរទៅរកអារម្មណ៍នៃព្យាបាទៈណា harmful អារម្មណ៍ចិត្តរវើរវាយហ្នឹងជួនកាលទៅវាប្រព្រឹត្តទៅដោយអំណាចនៃទោសៈអង្គុយឲ្យថាយើងអង្គុយសមាធិអញ្ចឹងអូចុកជើងណាដល់យើងបាត់ឧបេក្ខាទុក្ខវេទនាហ្នឹងវាកើតឡើងយើងអត់ចេះឃុំក្រងសតិរបស់យើងហើយចិត្តហ្នឹងវាចេះរវើរវាយផងអង្គុយទៅនឹកឃើញខឹងពីណាមួយគុំណាមួយហ្នឹងទោសៈពេលពងអង្គុយហ្នឹងអញ្ចឹងទៅណា harmful idea thought or imagination គំនិតឬក៏ការសម័យអីផ្សេងវាអាចកើតមានណា imagination In order to prevent this unhealthy wandering, the mind should be concentrated on a selected object of concentration. ដើម្បីការពារ to prevent this unhealthy wandering ណាការត្រាច់ចរដែលអីគេទៀត unhealthy សុខភាពមិនល្អការត្រាច់ចរនៃសុខភាពនោះមានន័យថាអារម្មណ៍ដែលវាជាគិតទៅរកខាងអកុសលណាចិត្តរបស់យើងជារវើរវាយទៅគិតអីផ្ដេសផ្ដាស unhealthy ណាសូម្បីចិត្តក៏ឈឺដែរ unhealthy ហ្នឹង unhealthy wandering unhealthy thought សូម្បីចិត្តក៏ចេះឈឺដែរឃើញសុខភាពមិនល្អ very clear បារាំង speak ខ្មែរ very okay the mind should be concentrated ចិត្តរបស់យើងហ្នឹងគួរតែស្ងប់គួរតែមូលណា concentrated ជាគុណនាមណា sorry ជា verb ណា past tense the mind should be concentrated ចិត្តរបស់យើងគួរតែណាស្ងប់ឬក៏មូល concentrate ណាមូលអារម្មណ៍មូលចិត្តមូល on a selected object of concentration អ្នករៀនតាមអូខេអ៊ីនធឺណិតខ្សោយថ្ងៃនេះអញ្ចឹងអ្នករៀនតាមហ្នឹងអត់តាន់អ្នកយកសភៅទៅរៀនហ្នឹងច្រើនដែរជាង20ក្បាលអ្នករៀនតាមឡានអូខេបងដើរវិញហ៎តា The mind should be concentrated on a selected object of concentration ចិត្តរបស់យើងណាគួរតែមូលនឹងនៅលើអារម្មណ៍ដែលយើងបានជ្រើសរើសដើម្បីចម្រើនណា
of concentration. In the course of practice, the mind gradually lessens its stretch and remains fixed on the object to which it is directed. In the course of practice,នៅពេលដែលយើងបដិបត្តិណា in the course of practice ហ្នឹងនៅពេលដែលយើងកំពុងចម្រើន the mind gradually lessen ចិត្តរបស់យើងហ្នឹង gradually ហ្នឹងគឺសន្សំឬក៏បន្តិចម្ដងវានឹង lessen គឺធ្វើឲ្យខ្សោយ it's straight នៅលក្ខណៈរបស់វានេះ straight ឬក៏ចរិតអាទម្លាប់របស់ចិត្តទៅទៀតណាទម្លាប់របស់វាមិនទម្លាប់ចិត្តរបស់វិធជនអញ្ចឹងគឺដើរ wandering អញ្ចឹងនៅពេលដែលយើងចម្រើនចិត្តរបស់យើងហ្នឹងសន្សំឬក៏បន្តិចម្ដងវានឹងកាត់បន្ថយនៅលក្ខណៈនៃការត្រាច់ចរសត្វដែតគ្រប់ទីកន្លែង and remain fixed on the object to which it is directed ហើយនឹងស្ថិតនៅយ៉ាងនឹងនៅលើ on the object នៅលើអារម្មណ៍ to which it is directed ដែលយើងកំពុងតែផ្ដោតទៅបាញ់បោះឆ្ពោះទៅណា directed ដែលយើងផ្ដោតលើអារម្មណ៍ណាមួយឧទាហរណ៍ថាយើងយកអាណាបានសតិយកដង្ហើមចេញដង្ហើមចូលជា object របស់ concentration ណាជាអារម្មណ៍របស់កម្មដ្ឋានអញ្ចឹងពេលហ្នឹងយើងផ្ដោតទៅលើដង្ហើមចេញដង្ហើមចូលតែនៅពេលដែលសតិយើងអត់រវាងវាអត់នៅនឹងរហូតទេសតិរបស់យើងអញ្ចឹងជាធម្មតានៃចិត្តវាតែងតែត្រាច់ចរគិតរឿងនេះបន្តិចគិតរឿងនោះបន្តិចប៉ុន្តែនៅពេលដែលយើងមានសតិរវាងយើងទាញសតិយើងមកវិញមកផ្ដោតលើដង្ហើមតទៀតអញ្ចឹងណាយូរទៅយើងវឹកហាត់បដិបត្តិចម្រើនរឿយទៅចិត្តរបស់យើងហ្នឹងវា gradually lessen the trait អា trait ហ្នឹងគឺទម្លាប់លក្ខណៈចរិតរបស់ចិត្តដែលវាចូលចិត្តត្រាច់ចរហ្នឹងណាដូចស្វាព្រះអង្គប្រៀបធៀប For example ទីហោ by meditation on loving kindness we can lessen or weaken the trait of enmity and hatred ទីហោដោយការចម្រើននៅ meditation on loving kindness កណាអីគេមេត្តាកម្មដ្ឋានឬមេត្តាភាវនាការចម្រើនភាវនាកណា we can lessen or weaken the trait of enmity and hatred ណាយើងអាចកាត់បន្ថយនៅនិស្ស័យឬក៏លក្ខណៈនៃអរិភាពហើយនឹងការព្យាបាទកណា hatred ស្អប់ណាទោសៈការចម្រើនមេត្តាហ្នឹងយូរទៅវាកាត់បន្ថយនៅទម្លាប់ឬក៏សង្ខារចាស់នៃការស្អប់ការគុំគួនគ្នាព្យាបាទគ្នាហ្នឹងណា By meditating on the transitoriness of worldly pleasures we can weaken our temptation to run after them ដោយការចម្រើននៅលើអីគេទៀតអនិច្ចលក្ខណៈធម៌នេះ transitoriness ភាពមិនទៀងទាត់នៃអីគេទៀតកាមសុខឬក៏សេចក្តីសុខនៅក្នុងកាម worldly pleasure ការជាប់ជំពាក់នៅក្នុងលោកនេះកណាមុនអង្គចូលថ្មីហ៎មានសភៅនេះអូសាមញ្ញណាមុនព្រះអង្គបើកណាប្រែលឿនពេកព្រះអង្គអាចប្រាប់កណាឬក៏អត់ទាន់ទេព្រះអង្គអាចស្កាត់សួរទេណាអាចលើកដៃឬក៏និមន្តនិយាយមកទាំងអស់គ្នាហ្នឹងហើយមានលោកកណាប្រែលឿនពេកដោយសារចង់បញ្ចប់ថ្ងៃនេះណាចង់បញ្ចប់សិល5យើងអស់កណា by meditating on the transitoriness of worldly pleasures ដោយការចម្រើនណាឬក៏ការពិចារណាទៅលើភាពមិនទៀងនៃណាកាមគុណទាំងឡាយណាការជាប់ជំពាក់នៅក្នុងលោកហ្នឹងគឺកាមគុណហ្នឹងឯង we can weaken our temptation យើងអាចកាត់បន្ថយនៅចំណង់នេះ temptation ចំណង់ឬក៏សេចក្តីប៉ុនប៉ងចង់បានរបស់យើងហ្នឹង to run after them ណាសេចក្តីប៉ុនប៉ងដែលយើងចេះតែចង់បាននេះចង់បាននោះណាកុំឲ្យវាចេះទៅរត់ទៅរោអាហ្នឹងបើយើងអត់ចម្រើនទេទៀតមិនងាយលះទេតណ្ហាការជាប់ជំពាក់របស់មនុស្សយើងណាចឹងមិនថាកម្រពិបាកណាអ្នកដែលថាជ្រៅទៅក្នុងវិបស្សនាដែលអាចឃើញរូបធម៌នាមធម៌ហើយមានចិត្តស្ងប់ហើយមើលធ្លុះនៅសច្ចធម៌ដោយការមិនបដិបត្តិហ្នឹងវាពិបាកបន្តិចនឹងតរថ្នាក់បុគ្គលដែលមានបញ្ញាខ្ពស់ចឹងទៅគេឆាប់យល់គេឃើញអ្វីកើតទៅកើតសង្វេគភ្លាមអញ្ចឹងទៅតែបើយើងសាមញ្ញទូទៅដែលដោយច្រើនហ្នឹងចិត្តរបស់យើងវារវើរវាយ
យើងឃើញអ្វីៗទាំងឡាយយើងសប្បាយភ្លេចខ្លួនទៅតាមអំណាចនៃភ្នែកតាមអំណាចនៃរូបដែលយើងឃើញសម្លេងដែលយើងឮអញ្ចឹងចិត្តយើងវាតោមនោះវាសោមនោះប្រព្រឹត្តទៅដោយអំណាចនៃលោភៈខ្លះតោសៈខ្លះហើយមានអវិជ្ជាមោហៈនឹងឧបត្ថម្ភពីក្រោយដល់អញ្ចឹងទៅយើងអត់ងាយកើតធម៌ទេអញ្ចឹងហើយបានថាវិធីសាស្ត្រល្អគឺយើងយកឱកាសអង្គុយឲ្យស្រួលរកកន្លែងឲ្យស្រួលបិទភ្នែកចម្រើនកម្មដ្ឋានបើមិនអញ្ចឹងតែយើងចិត្តទៅបើកភ្នែកបើកតិចទៅវាចិត្តទៅលឺសលេងវាចិត្តទៅឃើញរូបចិត្តរបស់យើងរីមាយរីមាយអញ្ចឹងហើយបានបច្ចេកទេសនៃការចម្រើនសមាធិហ្នឹងលោកឲ្យធ្វើបិទភ្នែកដោយច្រើនតាមគ្រូអាចារ្យណាប៉ុន្តែមិនមែនត្រូវតែបិទភ្នែកទេបើកភ្នែកក៏យើងធ្វើសមាធិបានដូចកណាពងបង្រៀនព្រះអង្គអញ្ចឹងកណាអានសភៅប៉ុន្តែអារម្មណ៍កណាត្រូវតែមានគេ one pointedness if I'm not in the one pointedness of the mind focusing on what I'm doing so my mind is not concentrated so my teaching also is not good right so every activity in our daily life we should be mindful whatever we're doing right here and right now at the present moment this is called like one pointedness of the mind but momentarily if we want to prolong our one pointedness of the mind we must sit with eye closed and then we become more concentrated on the long term of the one pointedness of the mind otherwise with the eye open with the sound hearing with the ear our mind simply become distracted easily distracted that is why most of the teachers advise us to sit with eye closed and find a secluded place quiet place to meditate otherwise you know simply we get distracted by hearing the sound by seeing the forms so it is not a must that sitting meditation or doing the meditation we must do with eye closed but this is because of experience from the teachers so anyway apply meditation in every of our activity no matter what we are doing whether we are learning we are listening we are writing we are standing we are teaching apply meditation try to be mindful this is called mindfulness meditation be mindful live at the present moment okay យល់ទេបងនិយាយអង់គ្លេសយល់ទេសិតតែអ្នកចេះអង់គ្លេសណា យើងរៀនស្ដាប់ទៅអូខេតទៅមុខទៀត by repeated practice and development of compassion one overcomes cruelty and all desire to harm others ដោយការចម្រើនម្ដងហើយម្ដងទៀត repeated ណាច្រាំដែល and development of compassion ហើយនឹងការចម្រើននៅមេត្តាធម៌ករុណាក៏បានដែរកណាករុណាធម៌ one overcomes cruelty កណាបុគ្គលអាចជំនះឬក៏កម្ចាត់បងនៅ cruelty គេទាំងភាពសាហាវខូខើអំពើហិង្សាអាភាពគុំគួនការស្អប់រើសអើងប្រកាន់ហ្នឹងណានៅពេលដែលយើងចម្រើនមេត្តាធម៌យូរទៅវាកាត់បន្ថយវាអាចកម្ចាត់បាន and all desire to harm other ហើយនឹងគំនិតឬក៏ណាតណ្ហាដែលយើងចេះតែចង់បៀតបៀនអ្នកដទៃទេណាអាហ្នឹងក៏កម្ចាត់បងបានដែរឲ្យតែយើងចម្រើនរយទៅចម្រើនមេត្តាកភាវនាទៅណា seeing all the misery in the world one should not brood over it but rather one should make a resolve not to add to it in any way by thought word or deed ណា seeing all the misery in the world ដោយការយល់ឬក៏ការឃើញនៅសេចក្តីទុក្ខនៅក្នុងពិភពលោកនេះ misery សេចក្តីទុក្ខណានៅក្នុងវដ្តដាក់នេះ one should not brood over បុគ្គលមិនគួរសញ្ជឹងគិតអំពីរឿងនឹងឡើយមិនសញ្ជឹងគិតអំពីអាការបៀតបៀនគ្នាហ្នឹងទេណាពីព្រោះសេចក្តីទុក្ខវាច្រើនណាស់នៅក្នុងពិភពលោកនេះហើយយើងមកស្អប់គ្នាថែមទៀតអាកំណើតដែលយើងមានហ្នឹងទុក្ខមិនឆ្អែតទេតែជាចង់នៅបៀតបៀនគ្នាដើម្បីតែរស់ប្រហែល50 60 80ឆ្នាំហ្នឹងសោះណាទុក្ខរៀងខ្លួនដោយសារការមានជាតិកំណើតដោយសារការចាស់ជរាការព្យាធិប៉ុណ្ណឹងហើយមិនព្រមគ្រប់គ្រាន់នៅចង់បៀតបៀនគ្នាទៀតអញ្ចឹងបានធម៌នេះលោកនិយាយថាដោយឃើញនៅសេចក្តីទុក្ខដ៏ក្រៃលែងនៅក្នុងវត្តដាក់នេះហើយណាយើងមិនគួរណាសញ្ជឹងគិតអារឿងបៀតបៀននេះហ្នឹងទេណា brood over ហ្នឹងសញ្ជឹងគិតណា it ហ្នឹងគឺសំដៅលើអាការបៀតបៀនមិននឹង harmful thought ហ្នឹង but
ប៉ុន្តែ rather one should make a resolve យើងគួរតែនាំគ្នាតាំងចិត្តឬក៏អធិដ្ឋានវិញ resolve ណា resolution អធិដ្ឋានណាបងជា noun អាហ្នឹងដូច right resolve អីគេសម្មាសង្កប្បៈ right thought but here resolve តាំងចិត្តក៏បាន resolve and noun resolution អាហ្នឹងការអធិដ្ឋានទេណា resolution like determination កណាទៀតអរិភាពហ្នឹងភាពជាសត្រូវបច្ចាមិត្តណាអរិភាពអរិហ្នឹងសត្រូវ hostility enemy ណាសត្រូវអរិហ្នឹងឆែកវចនានុក្រមខ្មែរ determination កណាអធិដ្ឋានតាំងចិត្តទេណា but rather one should make a resolve not to add ប៉ុន្តែបុគ្គលគួរតែធ្វើការតាំងចិត្តឬអធិដ្ឋាន not to add to it not to add ហ្នឹងគឺកុំបន្ថែមទៅលើវាតាំងចិត្តកុំបន្ថែមអាការព្យាបាទការស្អប់ការគុំការខឹងគ្នាសេចក្តីទុកយើងច្រើនហើយគួរណាស់តែជួយសម្រាលគ្នាយើងទៅជាបន្ថែមអញ្ចឹងចាប់ពីថ្ងៃនេះអូខេ So I just wanted to say that this point on misery, it says, seeing all the misery in the world, one should not brood over it, but rather one should make a resolve not to add to it in any way by thought, word or deed. And I think that's a very, personally, certainly think it's an important point, but I think for all Westerners who come to Cambodia, they experience, if they have not traveled to poor countries before, developing countries, they experience a shock. Even if you have traveled to some developing countries that are more developed, and then you come here, it is a big shock. I remember the first time I came to Cambodia, I arrived from Singapore, and Singapore is a very rich city, so it's very different. And I was very sad at all that I saw when I arrived. I could not say a word for 1 hour because I see children in rags, or I see, cows on this. I see that everyone is very poor, that the streets are not even done, and it is not so easy for many people. It is a difficult experience. Many Westerners, they will say, "Oh, I love this country, but it is so poor. It makes me sad when I go there." And I think it is important to say that one should not brood over it, but rather one should make a resolve not to add to it. But it is an important message that you should not brood over it. Just try not to add to it, and do your part. Try to reduce or have try to reduce if you can, of course, but you should not brood over it. Because of this all misery in the world that we're facing, that's why the Buddha became agitated and he fought for the renunciation. Why? Because he saw all kinds of misery in life. Even he lived in a life of luxurious as a prince in the kingdom, but see, he still become agitated because things are still conditioned under the transitoriness, impermanent suffering and nonsense. So what use is there for us to remain and enjoy in things that is not permanent, in things that will change, will decay and will pass away from us. Even when we die, we cannot bring anything along with us, but everything, all the property will remain behind. No one can go with us, not even our beloved ones. All the friends and relatives will only follow us up to the graveyard. Only good or bad action that you have done during your lifetime will follow you beyond the grave. This is very important that we should reflect on, live dwelling or live contemplating body in the body, feeling in the feeling, mind in the mind, and Dhamma phenomena. So by seeing all this misery in the world, we shouldn't add hatred on one another, but rather we better make a resolution not to add misery to other people into this world, but better we should try to reduce the misery from our life by not having a harmful thought, harmful idea, word or action toward one another. Okay,
ចឹងពិភពលោកនេះនឹងបានទទួលសុខសន្តិភាពនៅពេលដែលយើងរៀនលះណារៀនលះដោយយល់ឃើញថាជីវិតហ្នឹងវាពោពេញដោយសេចក្តីទុក្ខក្រៃលែងណាស់យើងមិនគួរណាទៅបន្ថែមនៅទម្ងន់នៃសេចក្តីទុក្ខហ្នឹងដល់អ្នកដទៃទាំងខ្លួនយើងផងដែរគួរណាស់តែយើងព្យាយាមកាត់បន្ថយជួយអ្នកដទៃដើម្បីឲ្យសម្រាលនៅទម្ងន់នៃសេចក្តីទុក្ខហ្នឹងទៅត្រឹមត្រូវដូចជាមេគារបស់ព្រះសម្មាសម្ពុទ្ធណាយុគលបាតរបស់លោកយើងគួរតែដើរតាមយុគលបាតបតតឋានស្នាមប្របាទដែលព្រះអង្គបានដើរហ្នឹងគឺគោលដៅសំខាន់គឺជួយរំដោះសត្វបលោកចេញអំពីសេចក្តីទុក្ខការដែលព្រះអង្គសម្ដែងពធហ្នឹងគឺដោយសារឃើញសត្វបលោកពោពេញទៅដោយសម្រាមណាគឺអវិជ្ជាបិទបាំងព្រះអង្គអាណិតណាពីមុនស្ទាក់ស្ទើរមិនចង់ទេពីព្រោះឃើញគេហៅថាអវិជ្ជាការងប់ងល់ជំនឿរបស់មនុស្សសម័យមុនហ្នឹងពិបាកកែតែហ្មងនិយាយមិនស្ដាប់ព្រះអង្គស្ទាក់ស្ទើរមែនតើតាណារហូតដល់មានអីគេសហមបតីព្រំចុះមករតនី3ដងហ្នឹងព្រះអង្គអើយសំដែងទៅសត្វលោកវិញចឹងឯងបើព្រះអង្គមិនសំដែងទេអវិជ្ជាកាន់តែអវិជ្ជាល្ងឹតកាន់តែល្ងឹតល្ងងកាន់ល្ងងហើយអញ្ចឹងពេលដែលព្រះអង្គសំដែងធម៌ទៅធម៌ណាមានជំរឿសត្វខ្លះមានបញ្ញាខ្ពស់គង់តែចាប់បានខ្លះហើយសត្វណាមានបញ្ញាទន់ទៀតគង់ចាប់បានតិចសត្វណាអត់ក៏តាមនិស្ស័យទៅកណាតទៅទៀត by the practice ណាអត់តន់ចប់ហ្នឹង Okay one should make a resolve not to add to it in any way by thought word or deed ណាបុគ្គលមិនគួរតែតាំងចិត្តដើម្បីមិនបន្ថែមនៅទម្ងន់នៃសេចក្តីទុក្ខហ្នឹងទៅលើសេចក្តីទុក្ខដែលមានស្រាប់ក្នុងពិភពលោកហ្នឹង in any way ដោយវិធីណាមួយ by thought ដោយការសំបីទៅដោយការគិតស្អប់អ្នកដទៃហ្នឹងក៏កុំគួរដែរណា word ដោយវាចាពោលធ្វើឲ្យគេឈឺចាប់ឌៀមដងឌឺដាមអញ្ចឹងទៅឌឺដងឌៀមដាម or deed ឬក៏ទង្វើ by the practice of sympathetic joy ដោយការបដិបត្តិឬក៏ចម្រើននៅករុណាធម៌ sympathetic joy ទេណា sympathetic ហ្នឹងគឺទីថាត្រេកអរតាម joy សប្បាយណាស់អនុមោទនាណា appreciation ណាដោយការចម្រើននៅករុណាធម៌ one rejoices over ណាមនុស្សយើងឬបុគ្គលនឹងសប្បាយចិត្តទៅលើ the prosperity of other គឺសប្បាយចិត្តនឹងភាពរីកចម្រើនរបស់អ្នកដទៃឃើញគេរីកចម្រើនឃើញគេបានសុខឃើញគេរស់ស៊ីមានមកអត់ចំណែនគេទេមានតែជួយអនុមោទនាត្រេកអរតាមហើយណា rejoice over ហ្នឹងប្រែថាអនុមោទនាទេណាណាបរិញ្ញាពីដើមម្ដងព្រះអង្គដែលចូលពីដើមចេះឲ្យពាក្យហ្នឹង rejoice ណា may you all be rejoice with what I have done សូមអនុមោទនាពាក្យហ្នឹងណា sympathetic ណានៅពេលដែលបុគ្គលគួរចម្រើននៅពេលដែលយើងចម្រើននៅករុណាធម៌ណាយើងនឹងសប្បាយរីករាយនឹងត្រេកអរតាមនៅភាពរីកចម្រើនរបស់អ្នកដទៃ and melts into joyous sympathy ហើយអាភាពសប្បាយត្រេកអរជាមួយនឹងការរីកចម្រើនរបស់គេហ្នឹងវារលាយ mel ហ្នឹងរលាយណា mel into ដូចតកករលាយអញ្ចឹងណាវារលាយគេ joyous sympathy វារលាយទៅជាចិត្តដែលថាសបាយឃើញអ្នកដទៃល្អឃើញអ្នកដទៃដូចថាបានរីកចម្រើនឃើញគេរស់ស៊ីមានគឺជ្រះថ្លាជាមួយគេត្រេកអរតាមជាមួយល្អណាស់អញ្ចឹងដូចម្ដាយឃើញកូនរស់ស៊ីមានអញ្ចឹងទេណាអត់ចំណែនទេអត់ចំណែនកូនតែត្រេកអរបែបហ្នឹងឯងគឺបែបករុណាហ្នឹងឯងមុទិតាគណៈប្រែខុសមុនណាមុទិតាទេណា sympathetic joy មុទិតាសំទោសមុននឹងគណៈប្រែករុណាមែនNo sorry សំទោសណា sympathetic joy គឺមុទិតាត្រេកអរតាមព្រះអង្គអត់ប្រាប់កណាផងកណានិយាយខុសជាប់មាត់ហ្នឹងហើយ compassion ករុណាដល់ពេល sympathetic joy នេះគឺមុទិតាសំកែផងនិយាយដូចថាមាត់វាក្បត់ចិត្តចង់និយាយមុទិតាវាទៅនិយាយករុណាវិញណាអត់មានសតិហ្នឹងហើយអញ្ចឹងនៅពេលដែលយើងចម្រើននៅមុទិតាធម៌យើងមានតែសប្បាយពេញចិត្តជាមួយនឹងភាពរីកចម្រើនរបស់បុគ្គលដទៃណា prosperity ហ្នឹងគឺវឌ្ឍនភាពរីកចម្រើនណា and melts into joyous sympathy ហើយវាទឹកចិត្តបែបហ្នឹងវារលាយទៅជាទឹកចិត្តដែលស្រឡាញ់ដែលត្រេកអរតាមនៅក្តីល្អរបស់អ្នកដទៃ with their success នេះណាភាពជោគជ័យរបស់គេ so overcoming envy and jealousy អញ្ចឹងវាអាចឲ្យគេទៀតយកឈ្នះឬក៏កម្ចាត់បងនៅភាពចំណែនឬស្យា envy jealousy ហ្នឹងតែមួយហ្នឹងគឺការចំណែនចង់ឈ្នះការចំណែនត្រូវតែ
so envy, jealousy can be overcome by what? This is the opposite, yeah. By sympathetic joy. Appreciation of others. Be rejoice in the happiness of others. So in this world it's very rare also that people who are happy in the happiness of others, with the happiness of others. If you can do so, you also become a very happy person, right? Try to be happy with the happiness of others. Don't get jealous. They're sibling. Yeah, why to her, not to me. សម្រាប់បងប្អូនបង្កើតគឺនៅចំណែននេះដែរអញ្ចឹងដើម្បីឲ្យឈ្នះភាពចំណែនគ្នាហ្នឹងមនុស្សយើងគួរតែចម្រើននៅមិត្តមុទិតាចិត្តណាចេះត្រេកអរនឹងភាពរីកចម្រើនជោគជ័យរបស់អ្នកដទៃណាអូខេ Equanimity is attained by having brought these four mental states to perfection. So you know the four divine abodes, right? Brahma Vihara, four Brahma Vihara. One is loving kindness or loving friendliness. Second is compassionate love or compassion. Third is sympathetic joy, and fourth is equanimity. These four regarded as the four sublime states, four sublime Dhamma, which is like the best shelter for all beings. So it mentioned that in the name of parents, they should have these four sublime Dhamma in order for the well-beings of all children. But some parents they may not have all the four because some they already give birth to the baby and they throw away also. In this case, that is why, but they still have the gratitude to the children by the first gratitude is giving a birth, but the secondary gratitude of parent is to bring up the children. So some parents they did not bring up their children after giving a birth, maybe they throw away or give to somebody else, but they still have gratitude owing to the case that they have given birth, the blood. Yes, okay. Equanimity is attained by having brought this four mental state to perfection. ឧបេក្ខាចិត្តណាទេណាឧបេក្ខានៅក្នុងព្រហ្មវិហារធម៌4យើងមានមេត្តាករុណាមុទិតាលើឧបេក្ខាទី4នេះអាចចម្រើនឬក៏អាចសម្រេចទៅបានដោយការ having brought this four mental state ដោយការបូកបញ្ចូលគ្នាឬក៏ការចម្រើនឲ្យបានល្អប្រសើរនៃព្រហ្មវិហារធម៌ទាំង4ហ្នឹងនៅពេលដែល4ហ្នឹងបានបដិបត្តិល្អព្រមនេះហើយពេលហ្នឹងយើងមានឧបេក្ខាចិត្តហើយequanimity នឹងកើតហើយណានេះការបញ្យល់ក្នុងសភៅនេះណា equanimity is attained by having brought these four mental state to perfection គឺចម្រើនឲ្យបានល្អ perfection ល្អឥតខ្ចោះណា because it is rooted in insight, it is unshakable. This is its culmination. ពីព្រោះ it is rooted ណាចង់និយាយពីឧបេក្ខាចិត្តហ្នឹងវាអីគេទៀតគឺណាប្រព្រឹត្តទៅដោយអំណាចនៃបញ្ញាឧបេក្ខាហ្នឹងណាវាមានបញ្ញាណាញាណសម្បយុត្តណា rooted ហ្នឹងគឺមូលណាមូលហ្នឹងគឺអីគេហេតុតោណាពីព្រោះណាឧបេក្ខាហ្នឹងគឺជាអាចនិយាយថាជាថ្នាក់បញ្ញាណា insight. It is unshakable វាមិនរង្គោះរង្គើទេវានឹងណា unshakable mind ចិត្តដែលមិនរង្គោះរង្គើ This is its culmination នេះគឺជាកម្រិតកំពូលហើយឧបេក្ខាចិត្តគឺកម្រិតកំពូលហើយដូចយើងចម្រើនសមាធិទីបំផុតនឹងនាំយើងទៅដល់គេទៀត one pointedness of the mind ចិត្តតេកកតាណាចិត្តៈនិងឯកកតាគឺចិត្តដែលស្ថិតនៅលើអារម្មណ៍តែមួយអញ្ចឹងវាជាចំណុចកំពូលនៃការអប់រំចិត្តយើងចម្រើនសមាធិគឺដើម្បីឲ្យបានចិត្តស្ងប់បើចិត្តយើងអត់ទាន់ស្ងប់ចិត្តវាអត់ស្ថិតនៅលើអារម្មណ៍តែមួយដែលយើងកំពុងផ្ដោតនឹងទេបន្តិចគិតទៅនេះបន្តិចគិតទៅនោះអញ្ចឹងចិត្តយើងនៅតែរវើរវាយដដែលណា
កណាទៅមុខទៀត What is the main purpose of meditation for all schools of Buddhism អូខេតើអ្វីទៅជាគោលបំណងសំខាន់នៃការធ្វើសមាធិកណាfor all school of Buddhism ណាគ្រប់និកាយទាំងអស់នៃពុទ្ធសាសនាណា school ហ្នឹងនិកាយឬក៏សាលាប៉ុន្តែយើងប្រើនិកាយណាមកពាក្យ sectarian ណានិកាយគ្រប់និកាយទាំងអស់នៃពុទ្ធសាសនា the ultimate goal of practice ណាគោលដៅទីបំផុតនៃការបដិបត្តិនៃសមាធិហ្នឹងគឺព្រះនិព្វានណានិព្វាន or nirvana សំស្ក្រឹត Nibbana is the extinction of desire, hate and delusion និព្វានគឺជាការណារំលត់នៅណារំលត់ទាំងស្រុងណារំលត់នៅតណ្ហានៅលោករាគៈទោសៈមោហៈណា There are however other advantages to be gained from secluded meditation There are however ណាទោះបីយ៉ាងណាក៏ដោយមានគុណសម្បត្តិផ្សេងទៀតដែលណាទទួលបានតាមរយៈការចម្រើននៅសមាធិ secluded ហ្នឹងប្រែថាកន្លែងបើកន្លែង secluded place វាទៅនៅលើកន្លែងដាច់ស្រយាលបើឬអាចនិយាយថាកន្លែងដែលស្ងប់ស្ងាត់ណាអញ្ចឹងគឺសមាធិនេះគឺចង់និយាយថាចិត្តដែលស្ងប់ស្ងាត់ឯណា secluded ហ្នឹងណាអញ្ចឹងការចម្រើននៅសមាធិដើម្បីចិត្តស្ងប់ហ្នឹងវាទទួលបានផលប្រយោជន៍ផ្សេងទៀតដូចជា long life ណាយើងរស់បានអាយុវែងអ្នកបប្រតិបត្តិសមាធិណាទីមួយរស់បានអាយុវែង good repute ណាអីគេទៀតគេឈ្មោះល្អគេលើយើងអ្នកបប្រតិបត្តិធម៌គេគោរពណា replacement of fear by confidence ណាជំនួសដោយអីគេទៀតភ័យការផិតភ័យហ្នឹងគឺមាននៅទំនុកចិត្តណាពេលយើងបប្រតិបត្តិសមាធិទៅអាការភ័យខ្លាចអីហ្នឹងស្ទាក់ស្ទើរអីហ្នឹងវាទៅហើយជំនួសមកវិញនៅគេ confident គឺទំនុកចិត្ត removal of sloth ណាដកចេញនៅឬក៏កម្ចាត់បង់នៅអីគេភាពខ្ជិលជាអុស sloth ណា drowsiness greed លោភៈ delusion មោហៈ and pride អំនួតមានណាចុះស្មែកណាយកទៅសិក្សាឡើងវិញទៅស្មែមានណាកណានេះពីអង់គ្លេសវិញណា pride and conceit ណាកន្លែងហ្នឹងពេលអំនួតណា pride ហ្នឹងយើងប្រែថាមោទនភាពក៏បានណាប៉ុន្តែបើមោទនភាពចំពោះអ្វីដែលអត់មានវាទៅជាអួតវិញមិនអញ្ចឹងទេណាបើយើងមានវាអត់អីទេវាលើកស្ទួយណាលើកតង្កើងទៅបើវារបស់យើងវាអត់មានទេវាទៅជាអំនួតអួតខុសរឿងណា generation of gladness generation ហ្នឹងមិនមែនបែរចំនួនណាជាណាបើជា verb គេថា generate ហ្នឹងគឺបង្កើតនៅអីគេ gladness ភាពរីករាយសេចក្តីសុខហ្នឹងឯងទៀតណា generation of gladness ណាបង្កើតនៅភាពសប្បាយរីករាយ glad Okay through meditation we can see the three characteristics of transitoriness unsatisfactoriness and non-self ណាតាមរយៈសមាធិ we can see យើងអាចឃើញនៅអីគេលក្ខណៈ3សាមញ្ញលក្ខណៈធម៌ណាឬក៏ត្រៃលក្ខ3ទី1 transitoriness អនិច្ចំ unsatisfactoriness ទុក្ខំ non-self អនត្តា Meditation bridges the gap between intellectual conviction of truth and actual experience of truth សមាធិណាជាស្ពានផ្សារភ្ជាប់ណា the gap ហ្នឹងចន្លោះហ៎ណាគឺបំពេញនៅចន្លោះរវាងអីគេ intellectual conviction of the truth ណាការវិនិច្ឆ័យនៅសច្ចធម៌ដោយបញ្ញាឆ្លៀសវៃអាការគិតរបស់យើងណាអានឹងថ្នាក់អីគេថ្នាក់ចិន្តាមយៈបញ្ញានេះ intellectual conviction of truth ណាមួយទៀត actual experience of truth អានឹងតាមការពិសោធន៍ផ្ទាល់ណា actual experience of truth ហ្នឹងគឺភាវនាមយៈបញ្ញាបដិបត្តិទេណាអញ្ចឹងការសមាធិនេះវាគឺជាស្ពានបំពេញនៅចន្លោះរវាងការវិនិច្ឆ័យនៅសច្ចធម៌ដោយប្រាជ្ញាឆ្លៀសវៃនិងការវិនិច្ឆ័យនៅសច្ចធម៌ដោយការពិសោធន៍ផ្ទាល់
Toàn đấy đến. Meditation is not only a remedy for mental sickness but also for physical sickness. Samadhi mình trầm tại chia vì thi sát chia ba rộp lời chật bằng nâng tê. Còn tại có cư chia ca chia ba nữ chung ngư lời cái phòng đài. Đôi nà bài chui chung ngư chờn đó. Chứ có bao cho anh coi đó sẽ là một chiếm đào sửa năng. Và ông bà đại bát tới khơi nha. Và bây giờ mình sẽ bạch gì phơ vô tầm đoàn nào. Wisdom is the third and last stage of the path. បញ្ញានៅក្នុងត្រៃសិក្ខាណាបញ្ញាគឺជាបញ្ញាសិក្ខាគឺជាណាសិក្ខាទី3និងគឺជាដំណាក់កាលចុងក្រោយនៃអរិយមគ្គ After undertaking the observance of morality, the aspirant practices meditation. ណាបន្ទាប់ពីការសមាទាននៅសិលណា undertaking the observance of morality ណាសមាទានគឺក៏ការរក្សាសិលហើយណា aspirant ហ្នឹងគឺសិក្ខាកាមអ្នកដែលមានបំណងប្រាថ្នាហ្នឹងណា aspire មិនប្រាថ្នាណា aspirant គឺបុគ្គលដែលមានបំណងដើម្បីចម្រើននៅកម្មដ្ឋានណាគឺបដិបត្តិនៅសមាធិទៅចង់និយាយថានៅពេលដែលយើងមានសិលហើយអ្នកណាមានបំណងដើម្បីបន្តទៅលើអរិយមគ្គទៅមុខទៀតត្រូវតែចម្រើននៅសមាធិសិលគឺជាដំណាក់កាលទី1សមាធិទី2បញ្ញាថ្នាក់ទី3ណា When the mind is concentrated he applies it to the understanding of the true nature of things នៅពេលដែលចិត្តនឹងមូលស្ងប់ហើយ concentrated he applies it ណាបុគ្គលនោះក៏ដោយមានចិត្តស្ងប់ជាសមុដ្ឋានណាជាសមុដ្ឋានហ្នឹងក៏ចាប់ផ្ដើមយល់ឬសិក្សាចាក់ធ្លុះ understanding of the true nature of things គឺចាប់ផ្ដើមយល់ចាក់ធ្លុះទៅក្នុងសភាវៈពិតនៃវត្ថុនៃរូបធម៌និងនាមធម៌ណាវត្ថុទាំងឡាយក្នុងលោក nature of things ណាសភាវៈដាច់ទៀតណាអ៊ីនធឺណិតមកវិញណាអូខេអញ្ចឹងនៅពេលដែលចិត្តត្រូវបានស្ងប់មានលំនឹងហើយបុគ្គលដែលបដិបត្តិហ្នឹងក៏ចម្រើនបន្ថែមទៀតទៅដើម្បីបញ្ញាចាក់ធ្លុះទៅក្នុងសភាវៈពិតនៃធម្មជាតិទាំងឡាយ Wisdom is the right understanding of the true nature of the world in the light of this transcendency, unsatisfactoriness and non-self. បញ្ញាគឺជាសមាទិដ្ឋិគឺជាការយល់ឃើញត្រូវអំពីសភាវៈពិតនៃចក្រវាលនេះ in the light of in this transcendency ណានៅក្នុងពន្លឺឬក៏នៅក្នុងអីគេអត្ថន័យនៃអនិច្ចំទុក្ខំនិងអនត្តានៅពេលដែលយើងមានការយល់ត្រូវអំពីសាមញ្ញលក្ខណៈធម៌ឬត្រៃលក្ខធម៌ទាំង3នេះគឺបញ្ញាកើតហើយណាទេណាបើសិនជាយើងអត់ទាន់ទទួលស្គាល់នៅត្រៃលក្ខណៈធម៌នេះយើងនៅតែដើរកិច្ចពីការពិតរហូតអញ្ចឹងបញ្ញាវាអត់កើតទេព្រោះយើងអត់ទាន់ចាក់ធ្លុះអត់ទាន់ពណ៌ត្រូវអត់យល់ថាហ្នឹងវាជារឿងដែលកើតមានក្នុងជីវិតនៅក្នុងសពសត្វទាំងអស់វាត្រូវស្ថិតនៅក្រោមអំណាចនៃសាមញ្ញលក្ខណៈធម៌3មានតែនិព្វានមួយទេដែលជាអសង្កតៈណាតែរួចផុតស្រឡះពីការតាក់តែងជាអសង្កតៈ Knowledge is of 3 kinds ណាបញ្ញាវាមាន3ថ្នាក់ណា3ប្រភេទទី1 that acquire by learning or hearing ទី1គឺសុតមយៈបញ្ញាដែលទទួលបានពីការសិក្សារៀនសូត្រឬការស្ដាប់ដែលណនហ្នឹងគេហៅពហុសោតអ្នកបកែរៀនហ្នឹងគឺបកែស្ដាប់ហ្នឹងឯងអញ្ចឹងព្រះអង្គស្ដាប់ឲ្យតែតន់នេះគឺឈ្មោះតែពហុសោតអ្នកបកែស្ដាប់ណា Yeah What can you write the full word Yeah Okay Yeah កណាបានឆែកពាក្យហ្នឹងដែរឲ្យគាត់ទៅសេវា Yeah write down here Yeah for us to learn what does it mean I E Yes Okay Okay that is okay thank youមកđây rồi Okay explain again because the connection is not okay Sorry Yes so IE when you see IE in a text it comes from the Latin id est which means id means this and est means is Yeah this is Yeah that is this is it means it is used to refer to an example of something
I E earring. You cannot say it. You just write it. Hearing. But if you write like that, it means, for example, It is. yeah, learning. For example, hearing. For example, seeing. So it is not English language originally from Latin. From Latin, yes. Okay. When you see things like with dots like this, often it comes from the Latin. Same thing for P, S, and B. Like AD or something. AD is also. Nah. Yes. Nah. That is or that is to say, can you say that is okay? Like refer to something. Okay, that is. Nè,ពី IE ណាបងឃើញច្រើនហើយនៅក្នុងអត្ថបទផ្សេងៗទេណាបងអាសាឃើញតែគេសេ I ហើយ E អញ្ចឹងណាហ្នឹងគឺមកពី Latin ណាយើងហៅ Latin Latin ណា Latin ខ្មែរ word Latin តាមប្រើដូចកាហ្វេហ្នឹងវាមកវិញតាមដំណើរវាណាដល់ម៉ោងហ្នឹងកណ្ដាលណាបិទយើងចប់ហើយហ្នឹងហើយបិទទៅគេយើងប្រែបញ្ចប់នេះតិច